សួស្តីបងប្អូនអ្នកសិក្សាតោះឥឡូវយើងមកដល់កណនីកន្សោមពិកនិតណានេះក៏ជាមូលដ្ឋានគ្រឹះដែរណាមូលដ្ឋានគ្រឹះក្នុងថ្នាក់ទី7ណាអូខេថ្នាក់ទី7ថ្មីណាអ្នកឡើងពីទី6មកចូលទី7មកមានអាអញ្ចឹងហើយណាអូខេតោះនេះលេខ1នេះអឺ 3x បូកនឹង 6x អញ្ចឹងមានន័យថានេះយើងទូទាត់តែលេខមេគុណទេបើដៃចំណាំផងណាទូទាត់តែលេខមេគុណអាលេខពីមុខហ្នឹងឲ្យឈ្មោះថាលេខមេគុណអញ្ចឹងអាចយកអាលេខ3ហ្នឹងបូកឲ្យលេខ6ហ្នឹងមកអាលេខ9 9ហ្នឹងមកហើយអក្សរ x ហ្នឹងដាក់អក្សរ x ដដែលមកអញ្ចឹងមកអញ្ចឹងចម្លើយវាឃើញ9 9x អូខេក៏អញ្ចឹងអអានេះទូទាត់តែលេខមេគុណដែរនេះទូទាត់តែលេខមេគុណមកបានប្រហែល2 2x អញ្ចឹងចម្លើយវាឃើញ 2x អញ្ចឹងមក នេះអាលេខ6ហ្នឹងដកឲ្យលេខ4ហ្នឹងណាអដល់ពេលអានេះអានេះលេខ10ដកឲ្យលេខដក16អញ្ចឹង10ដកដល់16នេះនេះនេះបើសិនជាយើងបើសិនយើងទៅសេមកសេថាលេខ10ដកនឹង10 16អានេះប្រហែលវិធីដកអញ្ចឹងប្រហែលវិធីបូកដកអញ្ចឹងចម្លើយសញ្ញាយកតាមលេខធំហើយបន្ទាប់មកយកលេខធំមកដល់លេខតូចយកលេខ16ហ្នឹងដកឲ្យលេខ10ហ្នឹងមកនៅសល់លេខប្រហែលលេខ6អញ្ចឹងអាអា2ហ្នឹងអា2ហ្នឹងចម្លើយវាឃើញដក6ណាចម្លើយវាឃើញដក6អូខេអញ្ចឹងចម្លើយវាឃើញដក6អញ្ចឹងមកវាអក្សរ x អញ្ចឹងដាក់អក្សរ x ដដែលទេមកអញ្ចឹងចម្លើយវាឃើញដក 6x ណាដល់តែអានេះគឺចឹងដែរអានេះក៏អត់ក៏តែយើងទូទាត់តែលេខមេគុណមកអានេះដក30ឬអានេះបូកប្រមាណបូក8ណាអអញ្ចឹងចម្លើយសញ្ញាយកតាមលេខធំ30ក្នុងធំចម្លើយចេញសញ្ញាដកហេតើមកយកលេខធំមកដល់លេខតូចយកលេខ30នោះដកនឹងលេខ8មកសល់លេខប្រមាណ20 22ណាអញ្ចឹងចម្លើយកន្លែងនេះឃើញដក20 22 22x ណាចម្លើយវាឃើញដក 22x អូខេដល់តែនេះអាហ្នឹងកាលណាវាដកទាំងពីរអញ្ចឹងចម្លើយវាចេញសញ្ញាដកហើយយកលេខទាំងពីរនេះបូកបញ្ចូលគ្នាអញ្ចឹងបាន18ហើយដាក់អក្សរ x មកវិញមកអញ្ចឹងដក18 18x អូខេងាយងាយចំណាំណាអឺដល់ពេលអានេះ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 មើលចេះមើលថាប្រភេទពពួកនេះយើងអាចទូទាត់លេខមេគុណបានលុះត្រាតែវាដូចគ្នាម្ដងមើលលំនាំមើលលំនាំវាចេះនេះខាងនេះអានេះ x អានេះ x x x នេះនេះនេះ x ទាំងអស់ហើយណា x ចេះដល់ពេលអានេះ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  4x បន្ទាប់មកនេះដក7អញ្ចឹងដក7ហ្នឹងវាអត់មាន x ទេអញ្ចឹងវាមិនអាចមកទូទាត់គ្នាបានទេអាពីរនេះនេះអា4អា4ហើយនឹងដក7ហ្នឹងមិនអាចទូទាត់គ្នាបានទេដោយសារតែអាដក7ហ្នឹងវាជាចំនួនគួតដល់ពេលអានេះវាមានអក្សរអូខេវាមានអក្សរអញ្ចឹងយើងមិនអាចទូទាត់ទេអញ្ចឹងយើងទូទាត់វាតែអាណាដែលវាមានអក្សរដូចគ្នាអញ្ចឹងតែសរសេរវានៅចិត្តគ្នាអញ្ចឹងសិនមកនេះ 4x អានេះបូកនេះបូកបូក 3x អញ្ចឹងមកដាក់បូក 3x អញ្ចឹងមកដាក់វានៅចិត្តគ្នាអញ្ចឹងមកអដល់ពេលអានេះដក7អញ្ចឹងដាក់ដក7អញ្ចឹងមកអូអានេះបូក5អញ្ចឹងដាក់បូក5អញ្ចឹងមកហើយចាំយើងទូទាត់ពេលដែលយើងយកវាមកចម្លងឲ្យវានៅនៅចិត្តគ្នាចម្លងលើកមកបានលើកទាំងសញ្ញាពិសេសទាំងសញ្ញាបើតែមើលថានេះវាបូក 3x អញ្ចឹងអាកន្លែងនេះបូក 3x ដដែលឃើញទេអានេះដក7អានេះដក7អានេះបូក5អានេះបូក5ឃើញទេកុំចោលសញ្ញាវាសញ្ញាវាគេប្រកាន់សញ្ញាវានៅខាងមុខនៅខាងនេះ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 នៅខាងមុខវាណាទូទាត់អានេះមកអាហ្នឹងបូកអានេះមកទូទាត់តែអាហ្នឹងមកបាន7បាន 7x ឃើញទេចឹងហើយអានេះអាដកអាដក7ហើយនឹងបូក5ហ្នឹងអញ្ចឹងចម្លើយវាចេញសញ្ញាដកតបមកយកលេខធំមកដកលេខតូចយកលេខ7នេះដកឲ្យលេខ5មកបានលេខលេខ2អញ្ចឹងចម្លើយវាឃើញ 7x ដក2ហើយបញ្ជាក់ម្ដងទៀតថា7ហើយនឹងលេខ2នេះมันអាចទូទាត់គ្នាបានទេมันអាចធ្វើប្រមាណវិធីទេដោយសារតែនេះវាជាប់ជាមួយនឹងជាប់ជាមួយនឹង x អូខេជាប់ជាមួយ x ចឹងมันអាចទូទាត់គ្នាទេណាតោះលេខ7លេខ7អញ្ចឹងដែរដល់ឯងមើលថាអានេះវាមាន x x ការ៉េនេះមាន x ការ៉េអានេះមានមានតែ x ទេអញ្ចឹងក៏បញ្ជាក់ម្ដងទៀតថា2នេះនេះ2នេះអា2នេះมันអាចទូទាត់លេខមេគុណវាបានទេដោយសារតែអាខាងនេះវាមានការ៉េនេះនេះអានេះអានេះវា x ការ៉េដល់ពេលអានេះវាអត់មានអត់មានការ៉េទេអញ្ចឹងมันអាចទូទាត់គ្នាបានទេអញ្ចឹងទូទាត់លេខមេគុណវាបានលុះត្រាតែវាដូចគ្នានេះនេះនេះអាសនេះអាសដូចគ្នាបើវា x ការ៉េទូទាត់ជាមួយនឹង x ការ៉េបើវា x ទូទាត់ជាមួយនឹងមួយនឹង x អូខេ ចឹងយើងបើថាយើងចេះទៅយើងទូទាត់វាឲ្យហើយទៅយើងលឿនណាតែបើយើងមិននេះយើងអាចទៅសេវានៅចិត្តគ្នាចេះដាក់ដក 10 x ការ៉េអឺដក 3 x ការ៉េនេះនេះដក 4x ហើយអានេះបូកនឹង8 8x នេះអាចដាក់វានេះចឹងមកតើមកទូទាត់12នេះនេះអានេះដក10ហើយនឹងដក3នេះស្មើដក10 13ណាហើយ x ការ៉េយើងដាក់ x ការ៉េមកវិញមក OK ដល់ពេលដល់អានេះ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 ដក4ហើយនឹងបូក8នេះចម្លើយវាចេញសញ្ញាបូកហើយយកលេខធំលេខ8នេះមកដល់ឲ្យលេខ4នេះមកបានបាន4អញ្ចឹងបាន4 4x ហើយប្រភេទពួកអានេះគឺมันអាចទូទាត់លេខមីគុណបានដែរដោយសារតែអានេះវា x ការ៉េអានេះវាវា x អត់ទាន់ទេអូខេនឹងចំណាំមកកន្លែងហ្នឹងណាតោះដល់ពេលអានេះក៏ចឹងដែរអានេះយើងទូយើងទៅសេអាលេខមីគុណវាមកមកសេលេខអឺសរសេរលេខ x ការ៉េណាចាអានេះដក 8x ការ៉េយើងសេវាចឹងមកហើយអានេះអានេះដក2ដក 2x ការ៉េចឹងមកនិយាយវាចិត្តគ្នាហើយយើងមើលតួ x នេះនេះនេះអានេះតួ x អានេះដាក់បូក x ដល់ពេលអានេះអានេះវាមានបូក x ដែរដាក់បូក x ចឹងមកអូអានេះលេខ1លេខ1ពីមុខនេះវាសញ្ញាបូកអញ្ចឹងយើងដាក់បូកចេះបូក1ចឹងមកណាពីពីមុនយើងអត់សរសេរដោយសារវានៅមុខគេតែអានេះដកនឹង6ដាក់ដក6ចឹងមកហើយទូទាត់អានេះទូទាត់អាហ្នឹងមកបើយើងទូទាត់ឲ្យហើយក៏បានដែរអាហ្នឹងអាហ្នឹងហើយអាហ្នឹងទូទាត់ឲ្យហើយដាក់ចម្លើយចូលមកក៏បានដែរណាអញ្ចឹងអានេះវាសញ្ញាដកវាទាំងពីរកណាដក8និងដក2ចម្លើយចេញសញ្ញាដកហើយយកលេខ2នេះបូកចូលគ្នាអញ្ចឹងបាន10ណាបាន10ដក10 x ការ៉េហើយពេលអានេះអានេះ x បូក x អញ្ចឹងមានន័យថាម៉េចអាហ្នឹងមានន័យថាអាលេខពីមុខនេះលេខមានគុណទៅនេះ1លេខមានគុណទៅនេះ1អាគេអត់ទៅសេហ្នឹងមានន័យថា1អញ្ចឹង1បូក1មកបានប៉ុន្មានបាន2ណាបាន 2x ចឹងមកអានេះបូក1ហើយនឹងដក6អញ្ចឹងចម្លើយវាចេញដកប៉ុន្មានដក5អេនេះជាចម្លើយ OK មិនជាសាំញ៉ាំទៅណារៀនធ្វើលំហាត់ត្រែត្រែត្រែទៅចេះ